ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមធ្វើការបង្ហាញពីប្រភេទរទេះអឺសម្រាប់លក់គ្រឿងអាំងមួយឈុតចាហើយក៏មានដូចជាទាខ្វៃមាន់ខ្វៃដូចជាត្រីបង្វិលអីនៅក្នុងហ្នឹងក៏មានដែរចាហើយគាត់ក៏មានលក់ដូចជាផ្អែមព្រិលរជាកម្មនៅក្នុងហ្នឹងផងដែរចាអានេះទូកញ្ចក់របស់យើងទូចនេះសម្រាប់ដាក់គ្រឿងផ្អែមរបស់គាត់ហ្នឹងចាហើយខាងក្រោមនឹងដែរគឺយើងមានស្លាបសម្រាប់បាំងកង់បាំងអីដូចតែយើងរត់ដងហ្នឹងទេចាហើយយើងក៏មានបិទរូបភាពឲ្យគាត់ដូចតែរត់ដងហ្នឹង3ស្លឹកខាងលើនិង1ស្លឹកខាងក្រោមចាហើយក៏យើងមានដែកមួយសម្រាប់ព្យួរទាពីមុខបែបហ្នឹងរហូតដល់ក្រោយតែម្ដងចាហើយនៅលើស្លាបនេះគឺយើងអាចដាក់តាំងថាសម្ហូបអីរបស់គាត់នៅលើហ្នឹងបានច្រើនមែនតែនចាខាងក្នុងនេះក៏យើងមានចង្អើរមួយសម្រាប់អាំងសាច់ហើយក៏យើងមានចកា5សម្រាប់ដោតត្រីបង្វិលនៅលើអាតេសនឹងតែមួយផងដែរចានិយាយរួមមានអាតេសនឹងមួយគឺអាចលក់បានច្រើនមុខមែនតែនចាតើឥឡូវយើងមកសាកម៉ូទ័រទាំងអស់គ្នាមុនពេលអីវ៉ាន់ចេញចាព្រោះធម្មតាយើងសាកឲ្យហើយទៅកុំឲ្យមានបញ្ហាអញ្ចឹងណាឥឡូវនេះគឺយើងសាកឲ្យម៉ូទ័ររបស់យើងគឺដើរបែបហ្នឹងចានិយាយរួមទៅគឺមានអាតេមួយឈុតហ្នឹងគឺចំណេញខ្លាំងមែនតែនចាតែសារតែយើងអាចឆ្នៃលក់ដូរបានច្រើនមុខអញ្ចឹងណាហើយខាងចំហៀងនេះដែរគឺយើងមានស្លាបធំមួយសម្រាប់កន្លែងឈរវេចខ្ចប់លក់អីនិយាយទៅអាតេហ្នឹងគឺលក់ពីរនាក់អីក៏អត់ចៀដែរចាព្រោះដោយសារធំខ្លាំងដែរគាត់កំងចង់បានធំបែបហ្នឹងណាហើយនេះទូកញ្ចក់របស់យើងសម្រាប់ដាក់បន្លែដាក់សាច់អីរបស់គាត់នៅខាងក្នុងហ្នឹងចាហើយខាងលើគឺយើងមានតនើមានអីដាក់អីវ៉ាន់ដូចតែយើងហត់ដងអញ្ចឹងចាវាមានលក្ខណៈខុសគ្នាតិចតួចវាអាស្រ័យទៅលើការកំងរបស់ភ្ញៀវអញ្ចឹងណាដូចជាមួយឈុតនឹងអញ្ចឹងដែរភ្ញៀវរបស់យើងគឺគាត់បានកំងយកទាំងម៉ូតូនិងរទេះតែម្ដងចាហើយអឺសម្រាប់ពុកម៉ែបងប្អូនគាត់មានបំណងចង់បានគាត់មានម៉ូតូហើយកំងតែរទេះក៏បានបើសិនជាអត់ទាន់មានទេគឺអាចធ្វើការកំងបានទាំងម៉ូតូនិងតែម្ដងចាឥឡូវនេះវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងទេក៏អរគុណច្រើនចំពោះការជឿជាក់និងគាំទ្រមកលើ page មីហៀងសិប្បកម្មធ្វើរទេះគ្រប់ប្រភេទយើងខ្ញុំផងដែរចាហើយក៏អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតចាbye bye.